Hello សួស្តីអ្នកទាំងអស់គ្នាមកជួបជាមួយនឹង X យក3នាទីអាប់ដេតពីទីផ្សារអញ្ចឹងអានេះគឺជា time plan ថ្ងៃយើងនិយាយពី time plan ថ្ងៃសិនលើកមុនខ្ញុំបាននិយាយហើយអាចចំណុច 5000 ហ្នឹងគឺជាចំណុចខាងលើ 5000 គឺជាចំណុចដែលកាត់ចំណេញចំណុចខាងក្រោម 5000 ហ្នឹង 444 គឺជាចំណុចដែលយើងអាចទិញចូលទៅបានបដាសម្រាប់អ្នកទិញពីខាងក្រៅតែឥឡូវខ្ញុំអាប់ដេតសម្រាប់អ្នកលេង Forex សិនទីមួយយើងឃើញថាពេលដែលមាសបបុកឡើងទៅលើខ្លាំងបង្កើតជាតំបន់ខ្ពស់ទី1តំបន់ខ្ពស់ទី2អញ្ចឹងតំបន់ខ្ពស់ទី3នេះបើថាវាចង់ខ្ពស់ជាង5600វាត្រូវខ្ពស់ជាងតំបន់នឹងមុនប៉ុន្តែវាបានជាបាយក្បាលមកក្រោមវាទៀបជាងអញ្ចឹងមានន័យថាដូចដែលអ្វីដែលខ្ញុំនិយាយអញ្ចឹងនៅក្នុងឆ្នាំ2026ហ្នឹងគឺមាសវាអត់ទាន់អាចឡើងផុតពី5600បានទេនៅក្នុងឆ្នាំ2026ហ្នឹងអញ្ចឹងអ្វីដែលយកវិភាគយើងមើលទៅលើហ្នឹងយើងឃើញហើយទី1កន្លែងនេះគឺបានបង្កើតបុកមួយទៀតពេលឡើងដល់កម្ពស់ធ្លាក់មកវិញធ្លាក់មកក្រោមធ្លាក់ខ្ពស់ជាងអាកន្លែងដែលវាឡើងនេះវាបង្កើតគឺជាចុកមួយចាប់ដើមវាឡើងទៅវិញតិចទេពេលវាធ្លាក់មកគឺវាបិទទៀនទៅក្រោមគឺបានហៅតែចុកតែកន្លែងហ្នឹងពេលដែលវាចុកឆ្ងាយជាងហើយចុកឆ្ងាយថាមួយទៀតខ្ញុំដាក់ចុក3ហ្នឹងគឺតាមវិភាគគឺអត់មានចុកច្រើនចឹងទេណាតែគ្រាន់តែខ្ញុំខ្លាចគ្នាយើងអត់ដឹងខ្ញុំដាក់កន្លែងហ្នឹងដំបូងវាបិទផ្សារនៅនេះវាអត់តដល់ក្រោមគឺចុកកន្លែងហ្នឹងមួយហើយនៅពេលដែលផ្សារបង្កើតចុកគឺវាមានន័យថាវាអាចធ្លាក់ខ្លាំងជាងហ្នឹងបុកគឺវាឡើងមួយទេប៉ុន្តែបើវាបង្កើតជាចុកហើយគឺវាអាចធ្លាក់ខ្លាំងឬក៏ឡើងខ្លាំងអញ្ចឹងកន្លែងនេះខ្ញុំដាក់ជាឧទាហរណ៍គ្នាយើងទេពេលកន្លែងហ្នឹងវាបិទផ្សារវាបង្កើតជាចុកហើយពេលឡើងបិទផ្សារវាកាត់ចុកហើយដល់ពេលដែលចុកជ្រៅជាងហើយអាពីរនេះគឺវាខាត់ជាបុកវិញវាមិនមែនខាត់ជាចុកទៀតទេណាតែខ្ញុំគ្រាន់តែដាក់អញ្ចឹងដើម្បីឲ្យគ្នាយើងស្រួលយល់ទេណាអញ្ចឹងនៅតំបន់ដែលខ្ញុំគោះអាបន្ទាត់លឿនហ្នឹងគឺជាតំបន់01ដែលកំពុងតែ support មាសរបស់ធ្លាក់មកនេះតំបន់ក្រោមមួយទៀតគឺ4002នេះគឺជា demand zone ធំអញ្ចឹងយើងនឹងចូលទៅវិភាគនៅ time plan តូចជាងដើម្បីឲ្យគ្នាយើងស្រួលធ្វើការវិនិយោគទៅលើ forexនេះគឺជា time plan 4ម៉ោងយើងឃើញហើយកន្លែងនេះមាន IFG 1 support 4ម៉ោង1 IFG 4ម៉ោង1អញ្ចឹងនៅពេលដែលបើកផ្សារកម្រងការរបស់ XU នឹងគិតថាផ្សារវានឹងទៅណាខ្ញុំគួរគ្នាយើងមើលទី1វាមកឡើងដល់នេះវាមកឡើងទៅវិញព្រោះវាចង់កន្លែង support ឡើងទៅ IFG វារៀងកត្រាក់នៅ IFG នឹងតិចមកបើថាវាបោកផ្ដាច់ IFG វានឹងឡើងទៅដល់កន្លែង support 4ម៉ោងអញ្ចឹងនៅពេលដែលឡើងដល់កន្លែង support 4ម៉ោងវានឹងអាចធ្លាក់មកកន្លែង IFG វិញឬក៏ធ្លាក់ជ្រៅលុប IFG ទៀតលុប IFG ទៀតបានចាប់ដើមឡើងទៅដល់ support FG ធ្លាក់មកក្រោមអាហ្នឹងគឺមួយកម្រងការទី1កម្រងការទី2មកដល់កន្លែងនេះចាប់ដើមពី sideways ឡើងទៅលើបង្កើតជាកម្ពស់ទី5ឡើងទៅលើនេះខ្ញុំគូសាថ្មីឲ្យគ្នាយើងឡើងទៅលើបង្កើតកម្ពស់ឡើងទៅលើបង្កើតកម្ពស់ឡើងទៅលើបង្កើតកម្ពស់ឡើងទៅលើប៉ុន្តែលំហូរទីផ្សារគឺវានៅតែមកក្រោមដដែលទេគឺយើងត្រូវចាំហ្នឹងព្រោះថាលំហូរផ្សារកំពុងតែធ្លាក់ខ្លាំងឡើងហ្នឹងក៏មិនឡើងឲ្យគ្នាយើង FOMO ទេបើចំណុចខ្លីមួយទៀតនៅពេលដែលផ្សារធ្លាក់វាអាចនឹងតិចបំផុតណាខ្ញុំគិតថាកម្រងការតិចបំផុតពេលផ្សារមកដល់កន្លែងហ្នឹងរីតេសបានបន្តិចធ្លាក់ខ្លាំងមកដល់ demand zone គឺតិចបំផុតខ្ញុំគិតថារីតេសឡើងទៅលើនេះគឺវាច្រើនជាងអាហ្នឹងគឺកំណត់របស់ខ្ញុំណាតែជាក់ស្ដែងយើងនឹងចាំមើលច្បាស់សិនថាពេលទីផ្សារបើកឡើងខ្ញុំគិតថាវាអាណោច្រើននេះគេគឺត្រូវមកតែដល់តាមហ្នឹងចាប់ដាក់បុកឡើងទៅវិញ IFG ប៉ះបន្តិចដល់ support នេះឡើងបន្តិចដល់នេះហើយបានធ្លាក់មកក្រោមខ្លាំងនេះអ្វីដែលខ្ញុំរំពឹងទុកគឺវាចេញរូបរាងបែបនេះព័ត៌មានច្បាស់លាស់ហើយជាមួយនឹងsignal ខ្ញុំនឹងតម្លាក់នៅក្នុង channel នៅក្នុងក្រុមឲ្យគ្នាយើងភ្លាមកន្លែងណាលឿនពេកខ្ញុំនឹងតម្លាក់នៅក្នុងក្រុមអញ្ចឹងមានអីអាចចូលក្នុងក្រុមបានដើម្បីយក signal admin មានតែប៉ុណ្្នឹងទេបាទសូមអរគុណសូមជម្រាបលាមានអីតំបន់ខាងក្រោម like ចុចបេះដូង admin ផងយើងនឹងជួបគ្នានៅវីដេអូក្រោយ